ករណីគ្រោះថ្នាក់ចរាចរណ៍នៅម៉ូងឫស្សីគ្រួសារជនរងគ្រោះទាមទារសំណងម្នាក់$35,000តែម្ដាយជនបង្កសុំសងម្នាក់$10,000អ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានឲ្យដឹងថានាព្រឹកថ្ងៃទី2ខែមេសាឆ្នាំ2026ជនសង្ស័យឈ្មោះស៊ីវជ័យសិទ្ធជាអ្នកបើកបររថយន្តបង្កគ្រោះថ្នាក់លើផ្លូវជាតិលេខ5ចំណុចក្រុមទី12ភូមិកកោះឃុំកកោះស្រុកម៉ូងឫស្សីខេត្តបាត់ដំបងបណ្ដាលឲ្យស្លាប់អ្នកជិះម៉ូតូចំនួន5នាក់និងរងរបួសចំនួន1នាក់ត្រូវបានបញ្ជូនខ្លួនទៅកាន់អัยការអមសាលាដំបងខេត្តបាត់ដំបងដើម្បីអនុវត្តតាមផ្លូវច្បាប់បន្ទាប់ពីសមត្ថកិច្ចនគរបាលបានធ្វើការសាកសួរនិងបំពេញសំណុំរឿងចប់សពគ្រប់កាលពីថ្ងៃទី1ខែមេសាឆ្នាំ2026រួចមកចំពោះការចរចាសំណងជនរងគ្រោះទាមទារសំណង$35,000ប៉ុន្តែម្ដាយជនបង្កសំសងម្នាក់$10,000ដោយម្ដាយជនបង្កបានលើកឡើងថាករណីគ្រោះថ្នាក់ចរាចរណ៍ស្លាប់ខ្លះទទួលបានសំណងតែ$2,000ទៅ$3,000ប៉ុណ្ណោះទេដូចនេះសងម្នាក់$10,000នេះគឺច្រើនហើយម្យ៉ាងទៀតម្ដាយជនបង្កត្រូវចំណាយជួសជុលឡានកូនខ្លួនផងដែរនៅថ្ងៃនេះសមត្ថកិច្ចនគរបាលចរាចរណ៍ខេត្តបានទំនាក់ទំនងគ្រួសារជនរងគ្រោះដើម្បីទៅចរចាសម្របសម្រួលគ្នាជាលើកទី2នៅរសៀលនេះតែគ្រួសារជនរងគ្រោះមិនបានទៅដោយសារម្ដាយជនបង្កដាក់សម្ពាធមកលើគ្រួសារជនរងគ្រោះខ្លាំងពេកជាពិសេសមើលងាយជីវិតជនរងគ្រោះដោយមិនស្មាររថយន្តរបស់កូនខ្លួននេះបើយោងតាមការចុះផ្សាយរបស់លោកផែងវណ្ណៈ